ឧទ្ធម្ភវិជ្ជៈនេះអត់ផ្ទុះទេចាគ្រាន់តែដាច់អកតុយក្រោយតែអាទាំងហាវាវើតាក់ជាមួយនឹងដើមឈើចាដាច់អាហ្នឹងហើយទី2អាទាំងហាធំហ្នឹងវាប៉ះជាមួយនឹងដើមឈើប្រអប់ខ្មៅនៃរបស់ឧទ្ធម្ភវិជ្ជៈមានតែមានផលប្រយោជន៍របស់វាមាន4យ៉ាងតើនៅពេលដែលធ្លាក់មកភ្លាមវិលម្នាក់នឹងស្លាប់ភ្លាមឬអត់អូចាគេថាអត់តន់ស្លាប់ភ្លាមទេអូមិនតន់ស្លាប់ភ្លាមទេបាទអញ្ចឹងក្នុងចន្លោះនៃការស្លាប់របស់វិលនឹងអាចរយៈពេល6ថ្ងៃក្រោយមកអាអូយប្រិមត្តហើយដល់ពេលអញ្ចឹងអត់សោកស្ដាយមែនតើបាទអញ្ចឹងរឿងដែលត្រូវផ្ទុះម្សិលមិញនេះតកតងជាមួយនឹងការវិវត្តបេសកកម្មរុករកឧទ្ធម្ភិកចៈគឺធ្វើឲ្យមហាជនតាមដាននិងចង់ដឹងច្រើនណាស់ហើយធ្វើឲ្យព័ត៌មានដែលតាមបណ្ដាញសង្គមមួយចំនួនក៏ត្រូវមួយចំនួនធំក៏ខុសមួយចំនួនខ្លះទៀតប្រឌិតទាំងស្រុងតែម្ដងបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមជម្រះមន្ទិលសង្ស័យដែលបងប្អូនឆ្ងល់ជុំវិញអំពីសកម្មភាពរបស់កងកម្លាំងរុករកឃើញឧទ្ធម្ភិកចៈកាលពីម្សិលមិញអញ្ចឹងរឿងទឹកចំនួនរឿងអីផ្សេងផ្សេងអែបខាងសិនចានៅម្ដងសិនសូមអែបខាងសិនព្រោះដោយសារតែប្រិមិត្តកំពុងតែផ្ដោតអារម្មណ៍ជាមួយនឹងព័ត៌មាននេះឲ្យច្បាស់អញ្ចឹងខ្ញុំថ្ងៃនេះឲ្យប្រិមិត្តយើងតាមដានទាំងអស់គ្នាតាមលំដាប់លំដោយខ្ញុំនឹងធ្វើអត្ថាធិប្បាយលម្អិតតាមដំណាក់កាលនីមួយៗឲ្យច្បាស់ដើម្បីឲ្យប្រិមិត្តងាយយល់បាទអញ្ចឹងជាបឋមដំបូងនេះគឺខ្ញុំចង់ប្រាប់ថាបេសកកម្មរបស់កងកម្លាំងរុករកឧទ្ធម្ភិកចៈបាត់ខ្លួនដំណាក់កាលទី1បានបញ្ចប់ចា៎បាទបានន័យថាបញ្ចប់ដោយសារតែរកឃើញឧទ្ធម្ភិកចៈដែលធ្លាក់នឹងហើយហើយរហូតដល់ឃើញពីលោកម្នាក់បានស្លាប់នៅនឹងកន្លែងឧទ្ធម្ភិកចៈហ្នឹងប៉ុន្តែនៅដំណាក់កាលទី2ដែលបេសកកម្មនៅដំណាក់កាលទី2នេះសួរថាតើពីលុតដែលបាត់ខ្លួនពីកន្លែងឧទ្ធម្ភិយៈម្នាក់ហ្នឹងគាត់ទៅណានៅរស់ឬក៏ស្លាប់ចា៎នេះជាបេសកកម្មបន្តដំណាក់កាលទី2បន្តបាទដំណាក់កាលទី2បន្តឥឡូវជាការពិតហើយម្សិលមិញប្រិមិត្តបានទទូចចង់ដឹងណាស់ក្រោយពេលឃើញឧទ្ធម្ភិកចៈដែលធ្លាក់នឹងហើយតើអ្នកទាំងពីរនៅរស់ឬក៏អត់នេះដែលគេចង់ដឹងបន្ទាប់ពីមុនយើងចង់ដឹងថាឃើញហើយនៅឧទ្ធម្ភិកចៈហ្នឹងចា៎បើតែក្រោយពេលដែលឃើញឧទ្ធម្ភិកចៈហើយប្រិមិត្តថាតើពីរអ្នកហ្នឹងពីរទាំងពីរគាត់នៅរស់ហើយអត់នេះបន្តែចាប់ពីចំណុចមន្ទិលចឹងមកយើងឃើញហើយគ្រាន់តែបណ្ដាញសង្គមបានផុសសមត្ថកិច្ចគ្រាន់តែឃើញឧទ្ធម្ភិកចៈតាមតែមើលតែពីខាងលើដែលឧទ្ធម្ភិកចៈរុករកមើលពីលើគ្រាន់តែឃើញតែមិនទាន់ដឹងថាពីលុតនៅរស់ឬក៏ស្លាប់ប៉ុន្តែនៅក្នុងបណ្ដាញសង្គមគាត់ចេញថាពីលុតទាំងពីរនៅរស់ទេគ្រាន់តែអស់កម្លាំងចា៎ចេញបាត់ខណៈពេលដែលកម្លាំងអ្នករុករកថ្មើរជើងមិនទាន់ទៅដល់ឧទ្ធម្ភិកចៈនឹងផងបាទអញ្ចឹងម្សិលមិញមានប្រិមិត្តនៅក្នុងបណ្ដាញតាមដាននៅក្នុងបណ្ដាញសង្គមឡើងវើខួរក្បាលហើយផ្អើលឈូឆរឡើងគាត់ថា
ដល់ពេលអាប់ដេតគ្រប់គ្នាច្រើនពេកគ្រប់ page ចឹងទៅគាត់ថាដឹងមួយណាមិនដឹងព័ត៌មាន page មួយណាច្បាស់ការពិតប្រកបហ្នឹងហើយឥឡូវខ្ញុំសូមឲ្យច្បាស់បន្ថែមណាប្រិមិត្តណាឥឡូវយើងនិយាយគ្នាហើយខ្ញុំនឹងធ្វើការនៃអត្ថាធិប្បាយតាមលំដាប់ដោយទី1ខ្ញុំចង់ប្រាប់តាំងពីភូមិសាស្ត្រនៅតំបន់នោះផងហើយខ្ញុំចង់ប្រាប់ថាតើឧត្តមពេជ្រជាក់នឹងផ្ទុះឬមិនផ្ទុះផងបាទអញ្ចឹងលោកអ្នកបានឃើញថាអត់ផ្ទុះទេតើអត់ផ្ទុះនឹងដោយសារហេតុផលអីខ្ញុំជួបជាមួយនឹងមេកានិកផ្នែកឧត្តមពេជ្រជាក់នឹងគេពន្យល់ពីរបៀបថាមិនបានធ្លាក់ទៅវាអត់ផ្ទុះហើយបើផ្ទុះទម្រង់ធ្លាក់របៀបម៉េចចា៎ហ្នឹងហើយព្រោះប្រិមិត្តគាត់ចង់ដឹងថាតើមូលហេតុអីបានធ្វើឲ្យឧត្តមពេជ្រជាក់នឹងធ្លាក់ហើយនៅទាំងមូលស្អាតនេះហ្នឹងហើយចឹងយើងចាប់ដើមចូលក្រុមសាតាមលំដាប់ដោយលោកអ្នកនេះយើងទៅតាមលំដាប់ដោយឲ្យលោកអ្នកយល់ឧត្តមពេជ្រជាក់ម្សិលមិញនេះគឺត្រូវបានរកឃើញដែលមើលឃើញពីឧត្តមពេជ្រជាក់ពីខាងលើអ្នករុករកចា៎ពីខាងលើនៅវេលាម៉ោង1:34នាទីដែលរកឃើញចាប់ដើមឃើញមើលពីលើឃើញគ្រាន់តែឃើញទេតែមិនទាន់ចូលដល់ទេហ្នឹងលោកទី1នៅវេលាម៉ោង1:34នាទីគឺឃើញម៉ោង4រហូតមកដល់ម៉ោង4:06នាទីអឺកំឡុងថ្មើរជើងបានចូលទៅដល់ចា៎ឥឡូវលោកអ្នកគិតពីម៉ោង1:34នាទីហើយម៉ោង4:06នាទីតើប្រហែលម៉ោង3ម៉ោងបាទហើយ3ម៉ោងបាទជាង3ម៉ោងជិត4ម៉ោងចា៎បាទម៉ោង4:06នាទីកំឡុងថ្មើរជើងបានចូលទៅដល់បាទចាស់រឿងអីខាង Facebook អីក៏លឿនម្លេះនៅរស់ពីអ្នកគាត់នៅគឺព្រមអឺនៅរស់ពីអ្នកតែដោយសារអស់កម្លាំងចា៎អានឹងគាត់ឲ្យបងពិចារណានេះទី1បាទបន្ទាប់មកទៀតម៉ោង4:10នាទីទើបកំឡុងថ្មើរជើងចូលទៅមើលនៅក្នុងឧត្តមពេជ្រជាក់ហ្នឹងបានឃើញសពម្នាក់សពពីលុតនឹងម្នាក់នេះតាមដំណាក់កាលខ្ញុំនិយាយតាមដំណាក់កាលអឺដែលកំឡុងរុករកខ្ញុំទទួលបានព័ត៌មានផ្ទាល់ពីកំឡុងរុករកហ្នឹងតែម្ដងហើយអាយដាមអ៊ិតសារ៉ាប់ដែលលោកប្រចាំការជាអ្នកបញ្ជាការផ្ទាល់ក្នុងការរុករកហ្នឹងព្រោះចេះដំបូងលោកអ្នកខ្ញុំទទួលបានព័ត៌មានពីកំឡុងរុករកហ្នឹងនៅចន្លោះម៉ោង2ចា៎ប៉ុន្តែខ្ញុំអត់ហ៊ានបង្ហោះនៅ Facebook ទេដោយសារខ្ញុំត្រូវការផ្ទៀងផ្ទាត់ព័ត៌មានជាមួយនឹងកំឡុងពិតដែលមុនដំបូងអ្នកនៅជាអ្នកដែលរុករកវាមានច្រើនទីតាំងចា៎បាទអញ្ចឹងថានៅតោះធឿយបានឃើញហើយគាត់តែដឹងថាបានឃើញបាទដំបូងព័ត៌មានចេញមកថាឃើញពិតឥឡូវខ្ញុំទទួលអត់ព័ត៌មានពិតជាបានឃើញឧត្តមពេជ្រជាក់ខ្លះថាមកដំបូងថាទីនៅភ្នំនៅលើភ្នំសំកុសចា៎បាទអញ្ចឹងខ្ញុំទៅផ្ទៀងផ្ទាត់ដើម្បីទីតាំងទៀតទៀងផ្ទាត់ពីកម្លាំងមួយទៅកម្លាំងមួយកម្លាំងមួយទៅកម្លាំងមួយបានក្រោយមកបានគេប្រាប់ថាទីដោយសារភ្នំនឹងវាគៀកគ្នាយើងប្របាក់និយាយឈ្មោះភ្នំឥឡូវភ្នំយាវយ៉ៃវិញហើយក្បាលមលូបាទអរិឈ្មោះភ្នំមឹងគេហៅយាវយ៉ៃប៉ុន្តែអាយាវយ៉ៃនេះជាភាសាថៃចា៎បាទដល់ភ្នំនោះយើងអ្នកដែលនៅស្រុកនោះគេប្រើភាសាយាវយ៉ៃហើយយាវយ៉ៃហ្នឹងគេថាជាភាសាថៃចា៎ហើយភាសាថៃហើយភាសាខ្មែររបស់យើងគេថាភ្នំក្បាលមលូចា៎បាទភ្នំក្បាលមលូហ្នឹងហើយអញ្ចឹងវាមានចំណុចពីរហ្នឹងគឺកំពុងតែព័ត៌មានច្បុកច្បល់ហើយប៉ុន្តែខ្ញុំត្រូវការព័ត៌មានផ្ទៀងផ្ទាត់ដើម្បីកាលណាខ្ញុំចេញទៅមួយមួយឲ្យ
មហាជនក៏ដូចប្រិមិត្តទុកចិត្តចាបាទឲ្យទុកចិត្តប្រិមិត្តកំពុងតែចូលតាមដានមកច្រើនចាព្រឹកនេះចាកាន់តែឡើងទៅឡើងទៅហើយប្រិមិត្តរងចាំតាមដានលំអិតទាំងអស់គ្នាពីព្រោះតាមសន្តានម្សិលមិញមាននៅអាប់ដេតព័ត៌មានជាប់រហូតហើយនេះខ្ញុំស្ដាប់ឮឃើញថាមានរឿងខ្លះចូលទៅវានឹកស្មានអត់ដល់មែនតើប្រិមិត្តបាទចាអញ្ចឹងរហូតដល់ខ្ញុំបង្ហោះ Facebook ខ្លីខ្លីតិចតិចក៏និយាយតែម្ដងដើម្បីចង់លើកព័ត៌មានដែលអ្នកខ្លះគាត់ចេញមកវាទាំងដូចថាសម័យព្រាលឬព្រាលព្រាលណាសម័យគាត់បោះដែរសម័យបោះដែរអញ្ចឹងមហាជនគាត់ឃើញអញ្ចឹងតែអញ្ចឹងខ្ញុំជាអ្នកព័ត៌មានខ្ញុំទោះបីខ្ញុំបង្ហោះ Facebook ដែរប៉ុន្តែនៅតែខ្ញុំប្រកាន់ថាខ្ញុំអ្នកព័ត៌មានបើខ្ញុំបង្ហោះ Facebook ក៏ខ្ញុំនៅធ្វើជាចរិតព័ត៌មានឲ្យព័ត៌មានពិតដែរចាតាល់តែច្បាស់ណាស់ដែរព័ត៌មានពិតដែរចាឥឡូវយើងបន្តទៅទៀតអញ្ចឹងម៉ោងតាមដំដោយមកណាអឺឥឡូវក្រោយពេលដែលយើងដឹងដំណឹងថាអឺសពបានស្លាប់នៅនឹងឧត្តមរិយាធ្លាក់ហ្នឹងគឺឃើញមួយហើយបាទប៉ុន្តែមួយទៀតលោកអត់ឃើញសមត្ថកិច្ចអេនេះកងកម្លាំងដែលរុករកនោះខំរុករកនៅក្បែរហ្នឹងខ្លាចគឺថាខ្ទាតចេញអីទៅឆ្ងាយពីកន្លែងតែហ្នឹងចាបាទប៉ុន្តែនៅពេលដែលចាប់ដើមចូលទៅពិនិត្យសាកសពផ្ទាល់ស្រាប់តែឃើញអឺមានអាវគ្របមុខសពគ្របសពបាទអាវគ្របសពអញ្ចឹងធ្វើឲ្យកម្លាំងដែលទៅដល់កន្លែងឧត្តមពេជ្រចាក់ហ្នឹងគិតថាអូម្នាក់ទៀតគាត់នៅរស់ចាម្នាក់ទៀតគាត់នៅរស់អញ្ចឹងនៅពេលដែលគាត់ដឹងថាដៃគូភិលុតរបស់គាត់បានស្លាប់ទៅហើយគាត់សម្លាញ់ថាបើសិនជាគាត់នៅទីនេះតទៅទៀតមិនដឹងជាគាត់មានពេលវេលាណាដែលនឹងអាចឲ្យគេឃើញគាត់ឬក៏មានពេលវេលាណាដែលចេញទៅរកផ្លូវដើម្បីឲ្យអ្នករករនោះជួបគាត់បាទអញ្ចឹងគាត់ពេលហ្នឹងគឺផ្សងព្រេងហើយអញ្ចឹងដោយសារតែឃើញសពត្រូវបានគ្របអាវមុខអាវហ្នឹងទៅគ្របមុខអញ្ចឹងសន្និដ្ឋានថាគាត់ភិលុតម្នាក់ទៀតគឺគាត់ពិតជានៅរស់ចា៎បាទពិតជានៅរស់អាចនឹងធ្លាក់ភ្លាមគាត់ទាញអាវក្រោមគាត់ដឹងថាម្នាក់ទៀតស្លាប់ហើយហ្នឹងហើយហើយការសន្និដ្ឋានរបស់កម្លាំងដែលរុករកហ្នឹងអាចសន្និដ្ឋានបន្តទៀតថាតើនៅពេលដែលធ្លាក់មកភ្លាមភិលុតម្នាក់ហ្នឹងស្លាប់ភ្លាមឬអត់អូចា៎គឺថាអត់តន់ស្លាប់ភ្លាមទេអូមិនតន់ស្លាប់ភ្លាមទេបាទអញ្ចឹងក្នុងចន្លោះនៃការស្លាប់របស់ភិលុតហ្នឹងអាចរយៈពេល6ថ្ងៃក្រោយមកអាអូយប្រិមត្តហើយដល់ពេលអញ្ចឹងអត់សោកស្ដាយមែនតើមកបាទអញ្ចឹងបែរនេះតែគាត់នៅរបួសតែប្រភេទរបួសធ្ងន់បើសិនបើអាកាសធាតុអំណោយផលពេលហ្នឹងប្រហែលជាអាចមានឱកាសសង្គ្រោះគាត់បានបាទអញ្ចឹងនឹងការសន្តានណាចាសន្តានបន្តទៀតហើយប្រិមត្តបញ្ជាក់ទៀតថាណែអញ្ចឹងក្រោយពេលដែលនោះរយៈពេលប្រហែលថ្ងៃបែរនេះតែពីរនាក់ពីរនាក់ហ្នឹងគឺនៅជាមួយគ្នាចានៅជាមួយគ្នាអត់តន់ចេញទៅណាទេឃើញលោកក្រុមអ្នករុករកនោះរកឃើញគឺនៅជាមួយគ្នាចាអញ្ចឹងក្នុងរយៈពេលចាត់ទុកថា5 6ថ្ងៃនេះបើសិនជារកឃើញគឺប្រហែលជាគាត់នៅមានជីវិតអាចយកមកសង្គ្រោះបានចាមក5 6ថ្ងៃដែរយូរដែរហ្នឹងហើយដោយសារអីដោយសារមើលស្ថានភាពក្រុមអ្នកជំនាញខាងអូតូម៉ាទិកចាក់មេកានិកគាត់មើលពីស្ថានភាពនៃការធ្លាក់ទី1អូតូម៉ាទិកចាក់នេះអត់ផ្ទុះទេចាគ្រាន់តែដាច់អាកទុយក្រោយតែអាទាំងហាលវាវើតាក់ជាមួយនឹងដើមឈើចាដាច់អានឹងទី2អាទាំងហាលធំនឹងវាប៉ះជាមួយនឹងដើមឈើដោយសារធម្មពិជ្ជានេះវាធ្លាក់អញ្ចឹងពេលដែលចាប់ដើមធ្លាក់គឺវាសំយងក្បាលចុះចាដល់សំយងក្បាលចុះវាមិនមែនធ្លាក់មកជំហរទាំងស្រុងទេជំហរសំយងក្បាលចុះសំយងក្បាលចុះដល់ពេលធ្លាក់មកដល់ជិតដល់ព្រៃអាទាំងហាលធំនឹងគឺវាតាក់ជាមួយនឹងដើមឈើវាវក់ព្រៃនឹងមកបាទតាក់នឹងដើមឈើ
បាទតែកនៅដើមឈើធ្វើឲ្យទំហោទំងន់នៃការធ្លាក់វាស្រាលចាបាទអញ្ចឹងពីលុតដែលក្រុមមីកនេះគេបញ្ជាក់ទៀតថាប្រហែលជាពីលុតនេះគាត់នៅមានស្មារតីហ្នឹងបាទនៅមានស្មារតីហ្នឹងគាត់មានអាកលឹះមួយសម្រាប់បិទសាំងបិទភ្លើងចាចាបាទបិទភ្លើងគឺដើម្បីអីដើម្បីកុំឲ្យភ្លើងហូរធ្លាក់មកហើយវាប៉ះជាមួយទាំងហាវិលភ្លើងនឹងវាហូរហូរបែកជាមួយនឹងផ្កាភ្លើងធម្មវិជ្ជានឹងគឺឆេះតែម្ដងអូយប្រិមិត្តនឹងគាត់ពយល់យ៉ាងគាត់នឹងមានស្មារតីឲ្យបច្ចេកទេសបិទភ្លើងបានទេហ៎បិទភ្លើងអញ្ចឹងបានន័យថាណែមូលហេតុដែលអត់ផ្ទុះដោយសារតែធម្មវិជ្ជានេះធ្លាក់សំយងក្បាលចុះទាំងហាលទប់ជាមួយនឹងដើមឈើទំហំនៃការធ្លាក់ទំនុនវាអត់ខ្លាំងចាអត់ខ្លាំងអញ្ចឹងវាអត់ផ្ទុះទី2អ្នកបើកអ្នកបើកនៅមានស្មារតីរឹងមាំទៅបិទភ្លើងតន់ដើម្បីកុំឲ្យកាលណាតើវាដាច់ទាំងហាលទៅវាបែកផ្កាភ្លើងបែកផ្កាភ្លើងជាមួយនឹងភ្លើងគឺឆេះអត់ផ្ទុះតែឆេះអញ្ចឹងក្នុងចំណោមអធិរាជដែលគាត់បានបញ្យល់ប្រាប់ខ្ញុំថាបើធ្លាក់នៅក្នុងលំហវាលបាទលំហវាលដែលអត់មានអីទុបតាមធម្មតាគឺផ្ទុះចាវាទំនុនអ្នកធ្លាក់នឹងវាខ្លាំងបាទនឹងគាត់ពយល់អញ្ចឹងណាចាបាទនេះខ្ញុំនិយាយនេះគឺខ្ញុំនិយាយរបៀបតាមលក្ខណៈក្រុមអ្នកមេកានិកដែលគាត់បានឆ្លងកាត់ការងារទាំងអស់ហ្នឹងចាបាទអញ្ចឹងគាត់ថាអ្នកទាំងពីរនេះម្នាក់ដែលស្ដាប់នេះគឺមិនមែនស្ដាប់ភ្លាមទេចាអញ្ចឹងគឺគាត់នៅរងរបួសនៅហ្នឹងប៉ុន្តែដោយសារតែអ្នករងរងហ្នឹងមិនបានរកឃើញតដល់ចាបាទអញ្ចឹង6ថ្ងៃក្រោយមក5 6ថ្ងៃក្រោយមកបានគាត់ស្លាប់ទៅដែរវាលុតម្នាក់ទៀតគាត់សម្រេចចាក់ចេញពីកន្លែងទៅហ្នឹងពីមុនគាត់អត់តន់ទៅណាទេគាត់នៅហ្នឹងជាមួយពីរនាក់ហ្នឹងព្រោះគាត់ដោយសាររងចាំថាមុខតែមានអ្នករុករកចូលទៅដោះចូលទៅជួយគាត់កាន់តែយូរទៅទៅគាត់ខាងនោះស្លាប់គាត់សម្រេចចិត្តថាអស់សង្ឃឹមថាគេមិនអាចរកឃើញទេណាមួយវាភ្លៀងបងទៅពីលុតដែរអ្នកនៅរស់ហ្នឹងគាត់សម្រេចចិត្តយកអាវទៅក្របមុខសពរួចគាត់សម្រេចចាក់ចេញដំណើរផ្សងព្រេងអូនប្រិមិត្តនេះខ្ញុំស្ដាប់ទៅឡើងរំធត់ឡើងតក់ស្លុតហើយទាំងដែលមានសង្ឃឹមនេះហើយខ្ញុំនិយាយតាមដំណើរឲ្យលោកអ្នកតាមដានឲ្យងាយយល់ចាប្រិមិត្តសួរថាតើទីតាំងដែលឧទ្ធរពីកិច្ចនេះចំចម្រិតចង្អុលបង្ហាញរបស់ផ្កាយរណបពីវៀតណាមនិងពីថៃដែរទេជាការពិតប្រិមិត្តចំណុចចង្អុលបង្ហាញរបស់នៃផ្កាយរណបប្រទេសទាំងពីរពីថៃពីវៀតណាមគឺជាការពិតគឺចំគោលដៅចំគោលដៅគឺក្នុងចំណុចរង្វង់ពងដី10000ម៉ែត្រការ៉េចាសក្ការ័យរបស់ផែនទីមួយផ្ទាំងហ្នឹងហើយដី10000ម៉ែត្រការ៉េដោយសារតែភ្នំ2ដែលភ្នំសំកុះហើយនឹងភ្នំយ៉ាវយ៉ៃហៅភ្នំក្បាលមលូដែលជាពីដាច់ខ្មែរហ្នឹងគឺភ្នំ2នឹងជាប់គ្នាចាភ្នំ2នឹងនៅជាប់គ្នាអញ្ចឹងនៅក្នុងរង្វង់នៃការចង្អុលបង្ហាញរបស់ផ្កាយរណបនឹងតែម្ដងប៉ុន្តែសួរថាហេតុអីបានជាកន្លែងតំណងក្រុមអ្នកដែលរករកហោះធម្មវិជ្ជាពីលើរកអត់ឃើញក្នុងរយៈពេលចាប់តាំងពីថ្ងៃដែលធម្មវិជ្ជាធ្លាក់ថ្ងៃ12រហូតគឺកន្លែងចំណុចភ្នំយ៉ាវយ៉ៃនឹងគឺអត់អេលីកូរករកនេះអត់អាចទៅដល់ទីនោះទេដោយសារតែពពកបានបាំងរហូតគ្របតែពីលើណាបាទពពកបានគ្របដណ្ដប់ពីលើភ្នំនឹងរហូតគឺក្រុមឧត្តមវិជ្ជៈដែលហោះពីលើអត់ដែលទៅដល់ទីនោះទេចូលអត់រួចមកហ្នឹងហើយដោយសារតែចូលវាមិនរួចចា៎បាទនឹងជាចំណុចដែលខ្ញុំច
ចង់នេះចង់ពយល់តាមដំណាំដោយឲ្យប្រិមិត្តតាណានបាទហើយប្រិមិត្តចង់សួរចំណុចផ្សេងផ្សេងទៀតអាចសួរតាមខមមិនបានបន្តែខ្ញុំឥឡូវខ្ញុំសូមធ្វើអត្ថាធិប្បាយតាមលំដាប់ដោយយ៉ាងហ្នឹងបាទព្រោះខ្ញុំនៅនិយាយអំពីភូមិសាស្ត្រទៀតមុនដំបូងយើងគិតថាអ្នកខ្លះនិយាយថាភ្នំឯព្រោះសូមបីសមត្ថកិច្ចតែគាត់ទៅរុករកនឹងភ្នំមួយចំនួនគាត់អត់ស្គាល់ច្បាស់បងស្គាល់តែមេទេតែគាត់ស្គាល់ព្រោះឥឡូវបើតាមអ្នកអៃដាមអិតសរ៉ាត់ដែលលោកបានដាក់ពងនៅចំណុចទីតាំងដែលធ្លាក់ហ្នឹងប៉ុន្តែជាចំណុចពងរបស់ទាហានជាចំណុចពងទិសរបស់ទាហានឯអៃដាមអិតសរ៉ាត់លោកបានបញ្ជាក់បែបហ្នឹងគាត់ផ្សាយសារតាម Telegram ដែលខ្ញុំសួរគាត់ថាទីដែលចំណុចដែលធ្លាក់ហ្នឹងគឺជាចំណុចជាចំណុចពងរបស់ទាហានដែលអ្នកដែលធម្មតាគាត់អត់យល់ទេចំណុច TU 6651.9 និងចំណុច 3865.6 អានេះទីតាំងពូរបស់ខាងកងកម្លាំងដែលគេទៅរកឯងដែលប្រិមិត្តដែលយើងមិនមែនជាទាហានយើងពិបាកយល់អញ្ចឹងចំណុចដែលធ្លាក់នឹងគឺនៅលើកំពូលភ្នំយ៉ាងយ៉ៃមិនមែនជាធ្លាក់នៅក្នុងជួរទេចាអត់ធ្លាក់ចុះក្រោមទេអត់ធ្លាក់នៅជួរទេហើយកន្លែងទីតាំងធ្លាក់នឹងគឺនៅលើភ្នំយ៉ាងយ៉ៃប្រហែលជា1000ម៉ែត្របាននេះតែចំណុចពីខាងក្រោមនោះប្រហែលជា1000ម៉ែត្រគីឡូដីឡើងទៅលើបាទហើយភ្នំយ៉ាងយ៉ៃនឹងមានកម្ពស់ឬក៏ភ្នំក្បាលមលូនឹងមានកម្ពស់1392ម៉ែត្របាទភ្នំនឹងហើយចាំក្រោយមួយចាំខ្ញុំនិយាយពីភូមិសាស្ត្រតំបន់ភ្នំនឹងមានប្រហែលចាំខ្ញុំនិយាយតាមលំដាប់ដោយប្រិមិត្តបាទតែឥឡូវខ្ញុំនិយាយអាការវិវត្តថ្មីសិនបាទអញ្ចឹងនេះខ្ញុំនិយាយពីចំណុចលំដាប់តាមលំដាប់ដោយឥឡូវតាក់ទងជាមួយនឹងរឿងសពដែលរកឃើញនៅកន្លែងឧទ្ធម្ភិជ្ជៈហ្នឹងគឺយកទៅណាហើយចា៎បាទគឺអត់អាចយកតាមឧទ្ធម្ភិជ្ជៈចេញពីស្ទូចចេញពីភ្នំនឹងបានទេគឺឥឡូវនេះសាកសពត្រូវបានឲ្យកម្លាំងរុករកនោះចាប់ដើមសែងចេញពីទីតាំងនោះអូក៏ចូលទៅសែងថ្មើរជើងចាប់ទៅវិញបាទឥឡូវសែងតាមថ្មើរជើងមកដល់ម៉ោងនេះគឺអត់តន់យកចេញពីភ្នំមកដល់ផ្លូវនៅឡើយទេបាទអត់តន់កំឡុងតែកំពុងតែចាំនៅកន្លែងទីវាលនេះគឺចាំទទួលសពអត់តន់យកចេញពីភ្នំនៅឡើយទេចា៎បាទហើយមកដឹងថាតើពេលទៅដល់វាលចន្លោះនេះវាលបន្តិចគេដាក់ឧទ្ធម្ភិជ្ជៈសពនឹងលើឧទ្ធម្ភិជ្ជៈឬយ៉ាងម៉េចគេអត់តន់និយាយបានប៉ុន្តែថ្មើរជើងនឹងកំពុងតែសែងសពអត់តន់មកដល់កន្លែងទីវាលនៅឡើយទេចា៎ពងតែចឹងហើយនេះបើតាមព័ត៌មានពីខាងកងកម្លាំងអាកាសចរកងទ័ពចា៎គឺបានបញ្ជាក់ឲ្យថាថ្នាក់ដឹកនាំឲ្យយកទៅធ្វើបុណ្យនៅកន្លែងទីបញ្ជាការអាកាសចរកងទ័ពអត់យកមកកងទ័ពអាកាសគ្រួសារហ្នឹងអត់ទេធ្វើពិធីនៅកន្លែងទ័ពអាកាសទ័ពអាកាសហ្មងបាទនៅទ័ពអាកាសហើយបើតាមគម្រោងហ្នឹងគឺថាសពហ្នឹងនឹងត្រូវឲ្យមកដល់លងយីនេះគឺក៏យប់ដែរតែពោះគ្រងបូជានៅថ្ងៃស្អែកបាទបាទនេះចំណុចខ្លះខ្លះដែលលោកអ្នកចង់ដឹងអាថ្មីថ្មីខ្ញុំនិយាយអាថ្មីថ្មីសិនចាំនិយាយដែលរឿងដែលបន្តបន្តផ្សេងទៀតខ្ញុំនឹងអធិប្បាយឲ្យប្រិមិត្តបានយល់ហើយប្រិមិត្តមានអីឆ្ងល់
ចាំសួរបើចោះបច្ចៈមួយទៀតអញ្ចែអ្នកស្លាប់ហ្នឹងគឺពិតប្រកបជាខេងឆាយុទ្ធដែលត្រូវជាកូនសិស្សហើយហ្នឹងពិតហើយចាចាអញ្ចឹងនៅលោកពូសនផល្លាមួយទៀតដែលគាត់ជាគ្រូហើយកំពុងតែសមត្ថកិច្ចកំពុងតែតាមរកមិនទាន់ដឹងថាតើគាត់ទៅដល់ទីណាទេបន្ទាប់ពីគាត់ចំណាយពេល 5-6 ថ្ងៃនៅជាមួយសិស្សនេះប្រិមត្តអើយរហូតទៅដល់សិស្សបាត់បង់ជីវិតតែកងកម្លាំងដែលរោគៗហ្នឹងគាត់ប្រឹងប្រែងខ្លាំងមែនទែនតែធ្វើម៉េចបើអាកាសធាតុវាអត់តម្រូវឲ្យចូលទៅជួយទាន់ពេលបាទចឹងឥឡូវនេះក្តីរំពឹងគិតថាពីលុតម្នាក់ហ្នឹងគឺនៅរស់ចា៎បាទតែជាការពិត 100% ថាគាត់ពិតជានៅរស់វិទ្យាធម្មវិជ្ជាធ្លាក់ហ្នឹងគឺគាត់ពិតជានៅរស់ម្នាក់ហ្នឹងតែគ្រាន់តែថាគាត់ចាក់ចេញពីកន្លែងធ្លាក់ហ្នឹងបន្តបន្តមកយ៉ាងម៉េចយ៉ាងណានោះអាហ្នឹងវានៅមានក្តីសំភឹងសង្ឃឹមប្រមាណ100%ក្នុងឧបសគ្គខាងក្រៅទៀតយើងអត់ទាន់ហ៊ាននិយាយទេចា៎បាទដោយសារវាជាចំណុចព្រៃក្រាស់ហើយសុទ្ធតែចម្រាក់ថ្មជ្រៅជ្រៅដែលធ្វើឲ្យគាត់ហេវហត់អស់កម្លាំងផងទៅធ្វើដំណើរចាក់ចេញពីទីនោះកំពស់ភ្នំជាង1000ម៉ែត្រចា៎បាទហើយទៅឆ្លងកាត់ទីតាំងឆ្ងាយបាទឥឡូវយើងមើលទៅគាត់ថាអ្នកដែលទៅដល់កន្លែងឧត្តមវិជ្ជាដឹងហើយឮហើយថាឧត្តមវិជ្ជាធ្លាក់កន្លែងទៅនេះគាត់ថាធ្វើដំណើរទៅដល់កន្លែងនោះជាង3ម៉ោងចាមិនមែនចុះបានភ្លាមទេបាទមិនមែនភ្លាមនឹងដឹងផងដឹងភូមិសាស្ត្រច្បាស់លាស់ផងចុះអ្នកអត់ដឹងភូមិសាស្ត្រច្បាស់លាស់ចាបាទអញ្ចឹងឥឡូវសម្រាប់ដំណាក់កាលនេះគឺខ្ញុំចង់និយាយតាមលំដាប់ដោយអញ្ចឹងហើយចាំបន្តទៀតវគ្គទី2ព្រៃមិត្តដោយសារពេលវេលាដល់ម៉ោងសម្រាប់ព្រៃមិត្តគាត់ចង់ដឹងបច្ចេកទេសយន្តហោះនឹងមុនធ្លាក់នឹងវាមិនខ្លះអីចឹងបាទអានឹងនៅមានប្រអប់ខ្មៅទៀតហើយចាំមើលចាំតិចទៀតខ្ញុំនិយាយប្រអប់ខ្មៅណាព្រៃមិត្តណាបាទគាត់ចង់និយាយនឹងគាត់ប្រាប់ថាធីបើធីឯងស្រួលបងប្រាប់ប្រអប់ខ្មៅនៃរបស់ឧត្តមវិជ្ជាមានតែមានផលប្រយោជន៍របស់វាមាន4យ៉ាងទី1មើលកម្ពស់ចា៎ពោះហោះចា៎ទី2ល្បឿនទី3សំលេងឧត្តមសំលេងអ្នកនៅក្នុងឧត្តមពេជ្រចា៎កម្មសំលេងនិយាយគ្នាចា៎ទី5វាដឹងអំពីគ្រឿងម៉ាស៊ីនដែលខូចបាទប្រយោជន៍4ប្រភេទហ្នឹងចា៎បាទអញ្ចឹងអត្ថប្រយោជន៍របស់ប្រអប់ខ្មៅឧត្តមពេជ្រគឺមាន4ហ្នឹងបាទប៉ុន្តែឥឡូវនេះគឺអត់បានតាំងនិយាយវារឿងប្រអប់ខ្មៅឧត្តមពេជ្រទេចា៎បាទដល់ចឹងទៅខ្ញុំក៏មិនដឹងជាប្រាប់ព្រមថាម៉េចថាឃើញឬមិនឃើញគឺពោះគេអត់តាំងនិយាយហ្នឹងគឺគេគិតតែពីរឿងថាយកសពចេញខាងក្រៅមកធ្វើបុណ្យសិនចា៎ហើយព្រមក៏សួរខ្លះទៀតក៏សួរថាចឹងឧត្តមពេជ្រហ្នឹងឥឡូវយកចេញនៅសំបីតែសពក៏យកចេញមិនទាន់ផុតពីព្រៃផងជិតឈានទៅដល់យកឧត្តមពេជ្រឯណាការយកឧត្តមពេជ្រចាក់ចេញអាចប្រើបច្ចេកទេសបែបម៉េចឬក៏ប្រើនេះក៏អង្គនេះអាលទ្ធភាពដែលអាចយកចេញបានគឺមានអីក្រៅពីយកឧត្តមពេជ្រចាក់ស្ទូចស្ដោងស្ទូចហ្នឹងហើយប៉ុន្តែសួរថាតើឧត្តមពេជ្រចាក់របស់យើងនៅស្រុកយើងនៅប្រទេសយើងមានលទ្ធភាពស្ទូចរួចអត់ចា៎បាទស្ទូចរួចអត់ហ្នឹងហើយព្រោះយើងនៅមានតែធំធំដែរប៉ុន្តែបើពេលតែធំធំនោះដាក់តែមនុស្សប្រមាណជា10នាក់ជាងអីប៉ុណ្ណឹងប៉ុន្តែគេលើកាស្ទូចហ្នឹងវាអត់អាចទៅរួចចា៎បាទអានេះយើងគិតទេអានេះបាទទំនួននេះវាធន់តែបើសិនជាដូចបោះអាមេរិកមកអាទាំងហាល់ពីណាចា៎ចា៎មានតែទាំងហាល់ពីអញ្ចឹងស្នើសុំអាមេរិកឲ្យជួយយើងជួយយោងឡើងហ្នឹងហើយអានេះខ្ញុំចង់និយាយប៉ុណ្ណឹងទៅទៅរឿងហ្នឹងបាទតបមកទៀតខ្ញុំចង់ជំរាបជូនប្រិមិត្តតាក់តងជាមួយនឹងបញ្ហាភូមិសាស្ត្រគឺបងប្អូនខ្លះជជែកគ្នាពីរឿង
ឈ្មោះភ្នំបាទព្រោះនៅតំបន់នោះបើនិយាយអំពីបញ្ហាភូមិសាស្ត្រអ្នកដែលមិនដែលនៅទីនោះមិនអាចស្គាល់ទេទោះបីអ្នកជំនាញចាស់ទុំនៅខាងខេត្តផ្សេងផ្សេងក៏មិនអាចទៅដឹងភូមិសាស្ត្រនោះច្បាស់ដែរចា៎តោះតែអ្នកនៅតំបន់នោះធ្លាប់ប៉ុន្តែខ្ញុំអត់ធ្លាប់នៅទីនោះទេប៉ុន្តែឥឡូវនេះខ្ញុំអាចនិយាយបានដោយសារខ្ញុំសួរអ្នកច្បាស់សួរទៀតណាខ្ញុំសួរអ្នកច្បាស់ចា៎ណាសួរអ្នកច្បាស់ព្រោះនៅទីនោះបងប្អូនខ្លះនិយាយអំពីតំបន់ទីនោះគឺតំបន់ជួរភ្នំកវ៉ាញណាតំបន់ជួរភ្នំកវ៉ាញហើយខ្លះទៀតថាតំបន់ជួរភ្នំសំកុសចា៎បាទពេលនេះខ្ញុំនិយាយអំពីភូមិសាស្ត្របន្តិចមុននឹងខ្ញុំនិយាយតាក់ទងរឿងដំណាក់កាលដែលឥឡូវការរុករកដែលអ្នកដាក់ខ្លួននឹងបន្តទៀតយ៉ាងម៉េចប៉ុន្តែឥឡូវខ្ញុំនិយាយភូមិសាស្ត្រសិនដើម្បីកុំឲ្យពេលមិត្តខ្លះជជែកនេះខ្លះថាភូមិរកឃើញនៅភូមិសំកុសភូមិសំកុសខ្លះនៅភូមិយ៉ាវយ៉ៃខ្លះទៀតថានៅជិតភូមិខ្មោចចា៎ឥឡូវខ្ញុំនិយាយអំពីភូមិសាស្ត្រតំបន់នឹងតិចដោយសារតែមានរឿងរ៉ាវនៃឬធ្លាក់អធម្មបញ្ញានេះធ្វើឲ្យខ្ញុំស្រាវជ្រាវអំពីប្រវត្តិភូមិសាស្ត្រនៅតំបន់នឹងបាទទី1ខ្ញុំចង់និយាយថាឈ្មោះថាជួរភូមិកវ៉ាញគឺគេចង់សម្ដៅទៅលើនៅតំបន់ចាប់ពីខេត្តបៃលិនបាត់ដំបងពោធិ៍សាត់កំពង់ស្ពឺកំពង់ឆ្នាំងកោះកុងបើមានភ្នំមួយជួរតាមអស់ហ្នឹងគឺគេហៅថាភ្នំជួរភ្នំកវ៉ាញហើយកវ៉ាញបាទអញ្ចឹងជួរភ្នំកវ៉ាញគឺគេចាប់ពីប្រមាណខេត្តហ្នឹងគេហៅតំបន់ជួរភ្នំកវ៉ាញហើយទោះបីឈ្មោះស្រុកកវ៉ាញនៅក្នុងខេត្តពោធិ៍សាត់ក៏ដោយបាទដូចជាយើងនៅតំបន់ខាងឧត្តរមានជ័យទីមានជ័យព្រះវិហារអីចឹងទៅជួរភ្នំដងរ៉ៃអញ្ចឹងទៅចា៎អាហ្នឹងអញ្ចឹងអញ្ចឹងឈ្មោះជួរភ្នំកវ៉ាញហ្នឹងគឺទលំទលាយណាស់វាគ្របដណ្ដប់ដោយខេត្តរហូតដល់5ឯងប្រហែលខេត្តមិញនេះបៃលិនបាត់ដំបងពោធិ៍សាត់កំពង់ឆ្នាំងកំពង់ស្ពឺកោះកុង6ខេត្តបាទអញ្ចឹងវាស្របបណ្ដោយតាមបណ្ដាខេត្តអាហ្នឹងគេហៅថាជួរភ្នំណែកវ៉ាញហើយប៉ុន្តែយើងនិយាយអំពីទីតាំងនៅខេត្តពោធិ៍សាត់ចំណុចនៃកន្លែងឧទ្ធម្ភិយៈនេះធ្លាក់ដូចតែគេកំពុងតែរករកនេះបើយើងតាមនៅផែនទីរបស់ក្រសួងបរិស្ថានដែលគេគ្រប់គ្រងព្រៃនៅតំបន់នោះឲ្យវាងាយស្រួលគ្រប់គ្រងគឺខាងក្រសួងបរិស្ថានគេដាក់ឈ្មោះថាដែនជំរកសត្វព្រៃភ្នំសំកុសនឹងខាងក្រសួងបរិស្ថានដាក់ផែនទីក៏ដាក់ឈ្មោះយ៉ាងចា៎ក្នុងចំណោមដែលក្រសួងបរិស្ថានដាក់ថាដែនជំរកសត្វព្រៃភ្នំសំកុសនេះគឺស្ថិតនៅក្នុងប្រជុំភ្នំចំនួន6បាទប្រជុំភ្នំចំនួន6ដែលគ្របដណ្ដប់ដែលក្រសួងបរិស្ថានដាក់ឈ្មោះតែមួយចា៎គឺមានមួយគឺភ្នំសំកុសនេះឯងដែលភ្នំសំកុសហ្នឹងឯងភ្នំសំកុសទី2ភ្នំ1005ទី3ភ្នំយ៉ាយ៉ៃដែលយ៉ាយ៉ៃដែលហៅថាភ្នំក្បាលរូហ្នឹងទី4ភ្នំតំពួទី5ភ្នំខ្មោចចា15 5ឯង5បាទភ្នំសំកុស1005យ៉ាវយ៉ៃឬក៏ថាក្បាលបលូភ្នំតំពួភ្នំតាក្រីអូតាក្រីមួយទៀតតាក្រីភ្នំតំពួភ្នំខ្មោច6 1500មួយទៀតអី1500ហើយហើយហើយ6ភ្នំដែលក្រសួងបរិស្ថានដាក់ដើម្បីឲ្យសម្រាប់តែការគ្រប់គ្រងងាយស្រួលគ្រប់គ្រងប្រើតែឈ្មោះមួយគឺគ្រប់ភ្នំទាំង6ហ្នឹងអញ្ចឹងស្ថិតនៅក្នុងតំបន់ភ្នំសំកុសហើយនឹងស្ថិតនៅក្នុងប្រជុំតំបន់ភ្នំសំកុសចា៎បាទភ្នំសំកុសបាននេះតែ6ភ្នំចា៦ភ្នំមើលរាប់ដល់ទីក៏អោយច្រឡំ
ភ្នំសំកោះភ្នំ1005ភ្នំក្បាលមលូយ៉ាវយ៉ៃហ្នឹងភ្នំតាក្រីភ្នំទំពួរភ្នំខ្មោចខ្មោច6បាទនេះតែ6ភ្នំ6ភ្នំបាទនេះខ្ញុំសួរអ្នកនៅក្នុងណាចាស្គាល់ភូមិសាស្ត្រច្បាស់គេប្រាប់អញ្ចឹងហើយភ្នំក្នុងចំណោមភ្នំទាំង6ហ្នឹងគឺមានភ្នំចំនួន3ដែលខ្ពស់ខ្ពស់ប្រហែលគ្នាលើគ្នាតិចតួចចាភ្នំក្នុងចំណោម6ហ្នឹងគឺខ្ញុំយកតែឈ្មោះភ្នំ3ដែលខ្ពស់ខ្ពស់គឺភ្នំទី1ដែលខ្ពស់ជាងគេគឺភ្នំខ្មោចដែលមានកម្ពស់1760ម៉ែត្រអឺភ្នំនៃសំកោះវាស្ដៀងជាមួយភ្នំខ្មោចដែរ1717ម៉ែត្រខុសគ្នាតែបន្តិចទេបាទហើយនឹងភ្នំក្បាលមលូឬក៏យើងថាភ្នំយ៉ាយៗយ៉ាវៗនេះគឺ1392ម៉ែត្របាទណាចឹងកាលពីមុនប្រិមិត្តយើងឲ្យតានេះលឺភ្នំខ្មោចភ្នំ1005អីនោះច្បាស់ណាបាទហើយភ្នំយ៉ាវៗតំលឺពេលចាប់ដើមឃើញយន្តហោតំលឺតំលឺហ្នឹងហើយចឹងទីតាំងដែលកន្លែងធ្លាក់យន្តហោនេះគឺពិតណាគឺនៅលើភ្នំក្បាលមលូហ្នឹងគឺភ្នំយ៉ាវៗហ្នឹងឯងចាតែដោយសារតែក្នុងចង្កោមហ្នឹងកន្លងមកគេហៅថាដែនជំរកសត្វព្រៃភ្នំសំកោះហ្នឹងគេប្រើពាក្យតែមួយហ្នឹងរួមមកចាតែមួយហ្នឹងរួមមកបាទអញ្ចឹងដល់ចែកចេញអញ្ចឹងចែកចេញអញ្ចឹងបានយើងចាប់ដើមកុំឲ្យទៅចែកគ្នាបាទគេនៅថាដល់ថាភ្នំនេះដល់ថាភ្នំហើយភ្នំខ្មោចនេះគឺស្ថិតនៅទិសខាងជើងឈៀងខាងកើតនៃភ្នំយ៉ាវយ៉ៃចម្ងាយពីនឹងប្រហែលជាចូលចម្ងាយពីគ្នាប្រហែលជាជាង10គីឡូអូមួយមួយបាទចាគឺបដោយតាមនោះគឺវែងវែងចាបាទវែងហើយបើស្ថានភាពភូមិសាស្ត្រម្លឹងម្លឹងឲ្យណែណែក្រុមអ្នកឲ្យងាយស្រួលរកមិនកើតលោកអ្នកចាឲ្យមីកំពុងតម្លាឥឡូវកោតសរសើរហើយតែមកដល់ម៉ោងនេះពេលនេះត្រឹមតែរយៈពេលទាំងថ្ងៃរកឃើញថ្ងៃយើងដូកជាមួយនឹងថ្ងៃរកឃើញផងវា18ថ្ងៃគត់8បាទ18ថ្ងៃគត់បាទហើយខ្ញុំមើលព័ត៌មាននៅខាងក្រៅវិញនៅហ្វីលីពីនណាមានឧទ្ធម្ភិកច្ចៈធ្លាក់នៅកណ្ដាលភ្នំចឹងដែរហើយអ្នកដែលរុករកដល់ហ្នឹងមិនមែនតែហ្វីលីពីនទេអាមេរិកក៏ជួយដែរបារាំងក៏ជួយដែរចាឧទ្ធម្ភិករកអត់ឃើញរហូតដល់កាលៈមួយខែណាដោយសារអីវាស្ថានភាពស្មុគស្មាញចឹងហ៎ចឹងអត់បន្ទូគ្នាតែមិនក៏រោមឃើញនៅកន្លែងតំណឹងសោះប៉ុណ្ណឹងអញ្ចឹងពេលដែលយើងទៅដល់បានដឹងថាវាជាតំបន់ស្មុគស្មាញរបៀបម៉េចចាមេចុះតាក់តងយើងងាកទៅមើលអ្នកស្លាប់នៅក្នុងយន្តហោះវិញគាត់លម្អធ្ងន់ហ្នឹងមេមានបានដឹងថាកន្លែងហ្នឹងគាត់លម្អត្រូវអីគេពេលដែលធ្លាក់ទៅយើងអត់បានគេអត់ក៏អត់បានធ្វើកសលវិច័យអីនេះដែរដោយសារតែការស្លាប់រយៈពេលយូរអញ្ចឹងទៅវាធ្វើឲ្យអាណែគេថាស្ថានភាពសពហ្នឹងវានេះអត់ដូចសភាពណាអញ្ចឹងវាពិបាកណាស់ចា៎ហើយគេអត់អាចធ្វើកសលវិច័យចឹងកើតទេបាទអញ្ចឹងដឹងថាគាត់រងរបួសធ្ងន់នឹងហើយហើយអត់មានថ្នាំព្យាបាលអត់អាហារត្រូវទឹកភ្លៀងត្រូវខ្យល់ហើយនឹងនេះធ្វើឲ្យអាកាសធាតុវាមិនល្អគ្រុនចាញ់គាត់ថាអ្នកទៅដល់អ្នកដែលរុករងដឹងឯងខ្ញុំជួបជាមួយនឹងខាងមេដែលទៅរុករងដឹងវិញគ្នាតម្រាំនឹងរកគ្នាឃើញដូចជាចង់10នាក់អូគាត់ណាគ្រាឯងដែលរកគ្រាឯងឃើញហោអាយកុំពឹងអាយកុំមកនៅនោះមិនអាចតាក់ទងតាមទូរស័ព្ទបានទេហោអាយកុំ
អមកក្រុមមានគ្រប់ដៃហើយសួរថាតើអាយកូមនឹងអឺធុំជាមួយនឹងថ្មប្រើប្រាស់ប្រហែលថ្ងៃចាបាទហើយអាយកូមនឹងអាចតាក់ទងគ្នាបានហើយក្នុងកម្រិតអឺសេវាវាទៅវិញទៅមកនោះអាចថាប្រើត្រឹម5គីឡូ5គីឡូ5គីឡូ3គីឡូ4គីឡូចុះព្រៃភ្នំទៀតបានប៉ុណ្្នឹងទេចាហើយចុះដល់អាហ្នឹងវាប្រើថ្មដល់ពេលប្រើថ្មអញ្ចឹងមានអីទៅត្រូវយូរពេលអស់ថ្មវិញនេះបងអស់ថ្មវិញបដ ாய் បាទអានេះយើងចាប់តែមកជ្រុងអ្នករងគ្រោះក្នុងធម្មហិកចាប៉ុន្តែអត់បានតាមដានសកម្មភាពអ្នកដែលគាត់រករកចាខ្ញុំនឹកឃើញរឿងមួយពេលតែចាប់ដើមឃើញអញ្ចឹងលោកអ្នកធ្លាប់ហើយខ្ញុំក៏ធ្លាប់និយាយដែរអឺមិនលោកយាយម៉ៅចាចូលចូលរូបចាមិនចូលរូបនឹងមិនលោកយាយម៉ៅប្រាប់ថាអឺពីលត់នឹងបាត់បង់ជីវិតម្នាក់ហើយនៅតែម្នាក់ទេនេះខ្ញុំយកអានឹងរំលឹកមកវិញថាជុតត្រូវអឺត្រូវហើយតែពេលនោះមិនអ្នកចូលរូបនឹងថាឥឡូវម្នាក់នឹងនៅមានជីវិតប៉ុន្តែយាយក៏ពុំតែថែទាំចាហើយបាទអានេះលោកអ្នកណាអាហ្នឹងយើងចង់និយាយថាអានេះថាអបិយជំនឿទេណាចាអបិយជំនឿទេប៉ុន្តែមួយទៀតខ្ញុំបានឃើញនៅក្នុង Facebook មានបរិសម្នាក់នោះគឺគាត់ទុះទីបែបតាមក្បួនបុរាណចាបាទទុះទីតាមបែបក្បួនបុរាណគាត់នឹងគឺក្រុមស្រាវជ្រាវបែបបុរាណគាត់យកអាសភៅនេះនឹងគាត់បុកទូទាត់អឺតាក់ទងជាមួយនឹងការស្រាវជ្រាវអស់ហ្នឹងទៅគាត់និយាយប៉ុន្តែគាត់និយាយតាំងពីថ្ងៃ27ចាបាទគាត់ថាហើយគាត់ក៏សុំទោសគាត់ថាខេងលូគាត់និយាយទៅអឺវាខុសប៉ុន្តែគាត់និយាយនេះតាមតម្រាបុរាណទេចាបាទតាមតម្រាបុរាណទេគាត់បាននិយាយកាលពីថ្ងៃ27ថាអឺគឺពីលុតទាំងពីរអ្នកហ្នឹងតែគាត់នៅខុសតែមួយពីលុតទាំងពីរអ្នកហ្នឹងនឹងគេនឹងរកឃើញនឹងថ្ងៃច័ន្ទថ្ងៃច័ន្ទមែនមិនសមមិនបាទអឺពីលត់តាំងពីនេះគេនឹងរកឃើញនឹងថ្ងៃច័ន្ទអើពួកគាត់កំពុងតែដើរប៉ុន្តែពេលនេះគាត់ប្រើភាសាថាពីលត់តាំងពីនេះកំពុងតែដើររកផ្លូវចេញបាទកំពុងតែដើររកផ្លូវចេញប៉ុន្តែជាការពិតណាក្បួនបុរាណនេះគឺបានចង្អុលអញ្ចឹងថាអឺគឺធម្មវិជ្ជាហើយនឹងមនុស្សនឹងគឺឃើញថ្ងៃច័ន្ទពិតប្រាកដប៉ុន្តែបើសិនជាមិនឃើញទេកុំបន្ទោសខ្ញុំខ្ញុំថាតាមក្បួនបុរាណនេះហើយក៏បើសិនជាអត់ឃើញមែនខ្ញុំនឹងបន្ទោសអ្នកចាស់ទុកក្បួនបុរាណហ្នឹងធ្វើឲ្យខ្ញុំនិយាយខុសចាគាត់សុំទោសគេអញ្ចឹងចាបាទគាត់និយាយច្បាស់មកគឺថ្ងៃ27ណា27ហើយគាត់ថាឥឡូវអ្នកដែលនៅរស់ហ្នឹងគឺកំពុងតែដើររកផ្លូវចេញហើយតិចទៀតនឹងឃើញគាត់ដោយគាត់មកដល់ផ្លូវខ្លួនឯងអូណែនឹងគាត់និយាយថ្ងៃ27ខ្ញុំស្ដាប់ប្រពន្ធគាត់សម្ភាសមួយបណ្ដាញសារព័ត៌មានក្នុងស្រុកប្រពន្ធគាត់ថាលោកពូសនផល្លាដែលជាគ្រូបង្វឹកហ្នឹងគាត់ធ្លាប់ចូលព្រៃបាទគាត់ធ្លាប់ចូលព្រៃដែរហ្នឹងចាធម្មតាអ្នកពីលត់ចឹងគឺគាត់សឹកឆ្លងកាត់ទាហានហើយចាវឹកវើណាស់ឯពូពីលត់ទាំងអស់ហ្នឹងមិនចេញទៅតបអាកាសចាហើយតបអាកាសហ្នឹងស្អីគេមិនស៊ីវិលទេណាទាហានដែរចាហើយបើសិនជាមិនឆ្លងកាត់វឹកវើតែហ្នឹងមិនកើតបាទហើយគាត់សំជាគ្រូទៀតចាបាទអញ្ចឹងគាត់មានបទពិសោធន៍របស់គាត់អញ្ចឹងបានន័យថាបើយើងមើលស្ថានភាពសពគេគាត់បានគ្រប់គាត់នៅពេលដែលគាត់នៅកាលថាបាត់ការតំណាក់តំណងឈឹងសូនហើយនៅកដាលព្រៃគិតថាខ្លួនឯងក៏មិនដឹងជាយ៉ាងម៉េចដែរហើយខ្លួនក៏អាចរងរបួសពីការធ្លាក់នឹងទៀតហើយឥឡូវម្នាក់ដៃគូទៅជាមួយស្លាប់ទៅទៀតហើយអញ្ចឹងគាត់សុខចិត្ត
យកអាវដែរធម្មតាទៅគាត់មិនមែនតែអាវតែមួយទេអញ្ចឹងមានអាវអីខ្រៅអីយ៉ាងហ្នឹងយកអាវរបស់គាត់ទៅក្របសពហើយបានគាត់ចាក់ចេញពីទីហ្នឹងរហូតដល់សពដូចស្លាប់បានគាត់ចាក់ចេញចាប៉ុន្តែសពហ្នឹងគឺនៅរៀបរយនៅក្នុងអធម្មភិកចៈហ្នឹងហ្មងបាទនៅក្នុងហ្នឹងបាទហ្នឹងហើយលោកអ្នកនេះខ្ញុំមានអីទេក្រៅពីការចែកដំណើរជាមួយបងប្អូនប៉ុណ្ណឹងហើយនៅបងប្អូនឆ្ងល់អីថ្មីថ្មីទៀតខ្ញុំក៏មិនបើសិនជាចោះជាមួយនឹងការឆ្លើយឆ្លងដែរចាចាបើឆ្លើយបានឆ្លើយតែបើឆ្លើយបានសួរតចាំមកឆ្លើយទៀតហ្នឹងហើយចាប្រិមិត្តគាត់ប្រាប់ថាគាត់គ្រប់ត្រឲ្យហៅឈ្មោះភ្នំក្បាលម្លូបាទបាទតែតើមួយឈ្មោះភ្នំណាចាគាត់គ្រប់ត្រពោះយើងកន្លងមកពេលខ្លះឈ្មោះអីយើងទៅយើងប្រើឈ្មោះភាសាគេចាបាទអញ្ចឹងមើលបាននេះហើយដាក់ឈ្មោះរបស់យើងទៅភ្នំក្បាលម្លូទៅដាក់ម្លូទៅហ្នឹងហើយកុំឲ្យគេថាចេញចោះហ្នឹងហើយអរគុណប្រិមត្តយើងតតកតងជាមួយនឹងសកម្មភាពនៃបេសកកម្មដំណាក់កាលទី2ចាបេសកកម្មដំណាក់កាលទី2នេះបើយោងតាមមេបញ្ជាការដែលកំពុងតែបញ្ជាក្រុមកងកម្លាំងដែលកំពុងតែរុករកនៅទីនោះចាប់ដើមបើកយុទ្ធនាការតាមផ្លូវគោកសុតសាទបាទបាននេះថ្មើរជើងសុតសាទចាបាទពេលហ្នឹងគឺអធិបតេយ្យចាគ្រាន់តែនៅប្រចាំការនៅហោះកន្លងពពោះពេលហ្នឹងក្នុងព្រៃភ្នំនោះគឺมันអាចមើលឃើញដូចរបៀបអធម្មវិជ្ជាដែលបាត់ទេចាបាទអធម្មវិជ្ជាដែលបាត់អាហ្នឹងវាខែងធ្លាក់ទៅវាប៉ះដើមឈើវាមើលទៅឃើញអីឡើយហ្នឹងអាចចង់ចៃប៉ុន្តែដល់ម្ដងនេះគឺរោគមនុស្សរោគមនុស្សម្ដងបាទរោគមនុស្សអញ្ចឹងត្រូវប្រើប្រាស់នៅកម្លាំងថ្មើរជើងជាច្រើនមុខព្រួយបាទជាច្រើនមុខព្រួយដោយប្រើយុទ្ធសាស្ត្រកងទ័ពព្រៃបាទកងតព្រៃគឺបានន័យថាទៅជាក្រុមឧទាហរណ៍មកក្រុម6នាក់ឬក៏10នាក់អីចឹងទៅ5នាក់ចែកជាក្រុមជាក្រុមចឹងទៅគឺមានអង្គមានអបាយវិសាសតាមពីមុនថាកមែលចាហើយមានឆ្នាំងចានគឺសម្រាប់ប្រើពេលវេលាក្នុងកម្រិតកន្លះខែម្ដងចាដែលត្រូវប្រមូលដែលត្រូវមកយកស្បៀងម្ដងបាទគ្រឿងហូបមានត្រីខកំប៉ុងមានមីមានត្រីខកំប៉ុងហ្នឹងតែស៊ូខកំប៉ុងចាសាច់កំប៉ុងសាច់ជូកកំប៉ុងអីចឹងទៅបាទនេះគឺជាយុទ្ធសាស្ត្រដែលកំពុងត្រូវប្រើនៅដំណាក់កាលទី2ដែលត្រូវរកបាទអញ្ចឹងបើតាមរយៈការតាំងចិត្តរបស់កងកម្លាំងដែលរុករកហ្នឹងអៃដាមអ៊ូសារ៉ាលោកបានបញ្ជាក់ថាយើងនឹងតាំងចិត្តរុករកឲ្យតរតែឃើញបាទនេះជាការតាំងចិត្តទេនេះព្រៃមិត្តណាជាការតាំងចិត្តទេចាបាទព្រៃមិត្តក៏សួរថានៅក្នុងព្រៃនឹងបច្ចុប្បន្នថាពីមុនទៅប៉ុន្តែឥឡូវនឹងមានសត្វសាហាវមានអីអត់មានបាទមានកពូលសបោហើយបាទខ្លាខ្លាឃ្មុំអីសត្វដែលប្លែកប្លែកអីហ្នឹងគឺទៅប្រជុំនៅក្នុងនោះនៅក្នុងអស់ហើយអូតំបន់អភិរក្សបាទអញ្ចឹងហើយបានគេដាក់តំបន់អភិរក្សតំបន់នៃប្រជុំភ្នំសំកោះហ្នឹងគឺហ្នឹងហើយដែនជម្រកសត្វព្រៃភ្នំសំកោះហ្នឹងគឺបានន័យថាសត្វព្រៃហ្នឹងគឺកំពូលសបោហើយនៅតំបន់ហ្នឹងបាទព្រោះកម្រនៃមានអ្នកទៅដល់ណាអញ្ចឹងហើយបើអត់មានបត្តវិហេតអញ្ចឹងថាសួរថាទៅដល់ហើយបាទហើយអាទីតាំងហ្នឹងក្រុមអ្នកដែលរុករកក្លំរុករកជាប់រុករកអនុផលព្រៃឈើក៏អត់ទៅដល់ដែរបាទព្រោះដោយសារវាឡើងខ្ពស់ពេកចា៎វាឡើងខ្ពស់ពេកហើយវាព្រៃក្រាស់ខ្លាំងពេក
បាទអញ្ចឹងមិនងាយទៅដល់ទេអញ្ចឹងតោះតាពេលវេលាដែលអញ្ចឹងឯងបេសកកម្មចាំបាយអញ្ចឹងបានទៅដល់ចា៎បាទអញ្ចឹងឥឡូវនេះគឺយុទ្ធសាស្ត្រនៃការរុករកគឺដោយប្រើថ្មើរជើងសុខសាន្តបាទដើម្បីរុករកពួកឧត្តមបេជៈវាទៅជាអត់ពិសិដ្ឋប្រសិទ្ធភាពអាមើលពីលើឯងហោះឡើងឃើញបាទឡើងឃើញយើងមើលពីលើឡើងឃើញពួកព្រៃឈើក្រាស់ខ្មឹកចា៎បាទមើលមិនឃើញបាទគាត់តែចេះទេឧទាហរណ៍ថាគេលោកបើសិនជាគាត់នៅមានកម្លាំងធម្មពលអីបានគាត់ឡើងលើដើមឈើខ្ពស់ឲ្យយើងទៅលើដៃអីចឹងណាគេនិយាយជាសញ្ញាអីចឹងខ្លាចយើងមានអញ្ចឹងទេតែបើដើមឈើខ្ពស់ខ្ពស់ម្លឹងម្លឹងចាគាត់ធំធំអីសិនដល់នេះអីចាឡើងមិនរួចទៅហើយប្រហែលថ្ងៃមកហើយប្រិមត្តគាត់សួរទៀតគាត់ថាប្រពន្ធខាងបងប្រុសខេងឆៃយុទ្ធនោះដែលបានប្តីស្លាប់នោះគាត់ថាតឹងផ្លើសប្តីរាល់ថ្ងៃតែពេលឥឡូវចុងក្រោយសពអត់បានទៅទៀតទេឥឡូវគាត់តំណឹងច្បាស់ហើយសម្រាប់ប្តីរបស់គាត់ហ្នឹងណាបាទហើយដែលស្លាប់នោះអត់មានអីដែលត្រូវសង្ស័យអីទៀតទេបាទហើយដូចជាម្សិលមិញហ្នឹងFacebook មួយចំនួនច្បាស់រឿងអូឥឡូវហ្នឹងពីរអ្នកហ្នឹងយកមកដល់ពេទ្យកាឡាម៉ែតហើយណាកំពុងដាក់សរុបកម្លាំងដើម្បីជំនួយអីអូនេះស្មេះលោកមិនសមមិញហ្នឹងមិនសមមិញធ្វើឲ្យប្រិមិត្តសង្ឃថាអាចនិយាយបានថាទូទាំងប្រទេសគាត់លែងអត់ដឹងថាទុកចិត្តព័ត៌មានណាមួយហ្មងបាទចានេះហើយដែលក្នុងបណ្ដាញសង្គមប្រិមិត្តយើងមិនទៅបដិសេធទេជាមួយនឹងបណ្ដាញសង្គមសម័យបច្ចេកវិទ្យាជឿនលឿនវាមានត្រូវវាមានមិនត្រូវប៉ុន្តែអ្នកខ្លះហ្នឹងវាអាចជាចេតនាបំភាន់បំភ្លៃខ្លាំងណាចាវាពេកហ្នឹងអូប្រិមិត្តគាត់ខមមិនមកចាតំណងដែរគាត់លើកហេតុផលគាត់ថាឈ្មោះភ្នំយ៉ាវយ៉ៃហ្នឹងគឺឈ្មោះចេញពីផ្កាយរណបចាចេញពីផ្កាយរណបទេអញ្ចឹងយើងគួរតែហៅថាភ្នំលូវិញអាចដែរព្រោះយើងប្រើផ្កាយរណបរបស់ថៃជាអ្នកចាំចាហ្នឹងហើយហ្នឹងហើយយើងសំខាន់យើងបដោតទៅលើការរុករកនេះសិនចាបាទតកតងជាមួយនឹងឈ្មោះរឿងអីហ្នឹងអាហ្នឹងរឿងបន្ទាប់បសំទៅចោះចាបាទប៉ុន្តែយ៉ាងណាក៏ដោយចាប់តាំងពីមានរឿងរ៉ាវធ្លាក់ឧត្តមប្រជានឹងមកធ្វើឲ្យខ្ញុំក៏ស្គាល់ភ្នំនៅទីនោះច្រើនចាបាទស្គាល់ភ្នំនៅទីនោះច្រើនបាទអញ្ចឹងអត់អីទេប្រិមិត្តណាយើងមានប៉ុណ្ណឹងទៅចែកគ្នាហើយចាំយើងតាមដានបន្តទៀតជាមួយនឹងព័ត៌មានដែលថាតើវិវត្តនឹងសមត្ថកិច្ចកងកម្លាំងរុករកនឹងបានរកឃើញជនរងគ្រោះហើយទៅនៅខ្ញុំនឹងបន្តតាមដានទៀតដើម្បីធ្វើព័ត៌មានដែលពិតចាបាទប្រិមិត្តណាអញ្ចឹងសរុបទៅអ្នកដែលស្លាប់រកឃើញនឹងគឺអត់យកមកធ្វើបន់ទៅផ្ទះប្រពន្ធផ្ទះអីទេអត់ទេធ្វើបន់នៅពទីទ្របអាកាសចាខាងពទីរ៉ាប់រងទាំងអស់ទៅបាទគឺរដ្ឋាភិបាលរ៉ាប់រងសម្រាប់ក្រុមគ្រួសារហ្នឹងចាបាទហើយប្រិមិត្តជឿជាក់ចុះខ្ញុំកាលណាបើសិនជាខ្ញុំបង្ហោះ Facebook តាក់តងជាមួយនឹងរឿងធំអីមួយតើតែខ្ញុំច្បាស់បានខ្ញុំបង្ហោះបាទបើមិនច្បាស់ខ្ញុំអត់បង្ហោះឥឡូវវាមានចេះទៀតប្រិមិត្តក៏ចូលខមមិនក៏ថាឥឡូវគេកំពុងតែនាំគ្នាមានទុករួមសក់រួមទុកជាមួយនឹងអ្នកបាត់អេលីកូនេះប៉ុន្តែមានជនមកក្រាប់តូចមកទាញថាគេយករឿងហ្នឹងទៅបំបត្តិរឿង CLV គាត់ភ្ជាប់ទៅរឿងហ្នឹងបានន័យថាគាត់តែនិយាយមកយើងដឹងថានិន្នាការគាត់ហ្មងចាបាទយើងចង់បាច់ចាំទៅនិយាយទេព្រោះអាហ្នឹងឲ្យទៅតែគាត់ចុះពីព្រោះអញ្ចឹងបានភ្ជាប់ទៅទីបានស្រួលភ្ជាប់ទៅគេនិយាយអំពីរឿងរ៉ូស៊ីដែលជាយើងទៅនិយាយអំពីកាត់ដីឲ្យបោះទេចាបាទអញ្ចឹងកិច្ចព្រមព្រៀងនិងសហប្រតិបត្តិការនេះគឺជ
ជារឿង business ចា៎រឿងពាណិជ្ជកម្មសេដ្ឋកិច្ចទីផ្សារប្រទេសហើយដល់ពេលគាត់បង្វែរទៅជារឿងកាត់ចា៎ដីឲ្យបោះទេអាហ្នឹងវាខុសគ្នាស្រឡះអាហ្នឹងអាហ្នឹងគាត់ជានយោបាយគាត់ចង់ដើរតួសម្រាប់ផលប្រយោជន៍ចំណេញអីរបស់គាត់អាហ្នឹងឬមួយផ្សេងក៏ប៉ុន្តែសូមឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងទន្ទឹមនឹងជឿអីក៏ត្រូវតែឲ្យពិចារណាដែរចា៎ថាតើរឿងដែលគេកំពុងតែនិយាយអំពីរឿងបោះទេដល់ពេលឯងនិយាយពីរឿងនៅឡានលុយស៊ីចា៎វាខុសជាមួយនឹងកសិករហើយនឹងអ្នកនៅទីក្រុងវាខុសដាច់តាចាដល់ថ្នាក់ទាញចូលទៅសមាគមអាត60ចាថាសមាគមអាត60នឹងចេញរបាយការណ៍មកថាមានការកាត់ដីប៉ុណ្ណេះប៉ុណ្ណេះប៉ុន្តែក្រោយមកសមាគមអាត60ក៏ចេញមកប្រកាសបដិសេធច្រើនចោលថាខ្លួនអត់បានចេញរបាយការណ៍នឹងទេបាទចាអាត60ក៏ចេញហើយចេញបដិសេធហើយចាអញ្ចឹងបើបានភ្ជាប់ទៅរឿងនឹងតិចខ្ញុំភ្ជាប់ទៅរឿងខ្ញុំខាងក្រុមហ៊ុនខ្ញុំមានតិចទៅចោះចាបាទដូចពេកផ្លូវការរបស់ហងមាសដែលធ្លាប់មានណែយើងដាក់ឈ្មោះថាហងមាសឡាយ24ម៉ោងបាទរបស់យើងជាឈ្មោះផ្លូវការរបស់យើងក៏ប៉ុន្តែបុគ្គលមនុស្សដែលគាត់ឆ្លៀតឱកាសសម្រាប់ចំណេញនៅការងារនយោបាយរបស់គាត់បែរជាគាត់ទៅបង្កើតក្រុមឈ្មោះដូចយើងដូចហើយគាត់បង្ហោះតាក់ទងជាមួយនឹងរឿងនយោបាយដែលគាត់បំណងរបស់គាត់ចង់បានចា៎ហើយដល់ពេលអញ្ចឹងទៅវាទៅជាជាប់ឈ្មោះរបស់យើងនេះដែលប្រិមិត្តមើលអត់ដឹងថាហងមាសជាអ្នកធ្វើកាហងមាសអត់មានស្អប់អ្នកនយោបាយណាទេចា៎បាទអត់មានស្អប់អ្នកនយោបាយណាទេប៉ុន្តែគ្រាន់តែចង់ឲ្យអ្នកដែលគ្រប់គ្រងអ្នកនយោបាយនោះកុំលេងរបៀបគេហៅថាបពាកពេចដល់ថាវាខ្លាំងពេកទៅគេថាប្រើពាក្យដល់ថោកពាក្យពេចដល់ថោកទៀតយើងអត់ចង់ប្រើពាក្យថាកុំថោកដល់ថ្នាក់អញ្ចឹងពេកទៅដាក់ profile ខ្លួនឯងទៅឈ្មោះខ្លួនឯងទៅរូបថតខ្លួនឯងទៅណាតែបើថាអត់ដាក់ទេវាឯងដាក់ដាក់ចំហចោលអាចរូបនឹងទៅចាដាក់ខ្លួនឯងទៅណាកុំឲ្យលៀបពណ៌ទៅនឹងអ្នកដទៃខ្ញុំអត់ទៅស្អប់ជាមួយនឹងអ្នកនយោបាយថ្នាក់ដឹកនាំណាមានប្រឆាំងមានស្អប់ខ្ញុំអត់ស្គាល់ទេប៉ុន្តែខ្ញុំចង់ឲ្យអ្នកលេងបណ្ដាញសង្គមអ្នកយកអាខោនរបស់យកអាខោនខ្លួនឯងតែដាក់រូបថតគេដាក់ឈ្មោះគេទៅបំពល់ទៅលាបពណ៌អាហ្នឹងវាយើងវាអត់ទទួលយកបានទេចា៎បើធ្វើអ្នកឯងខ្លាំងតែឯងឲ្យជាក់ស្ដែងបង្ហាញមុខឲ្យជាក់ស្ដែងអាហ្នឹងបាននិយាយអ្នកខ្លាំងចា៎បានអ្នកខ្លាំងពិតបាទអានឹងខ្ញុំចង់និយាយប្រាប់ប៉ុន្តែខ្ញុំនិយាយនេះខ្ញុំអត់មានត្រូវការរើសអើងអ្នកនយោបាយណាទាំងអស់បាទដោយសារអីទូនីតិរបស់យើងសម្រាប់តែអ្នកព័ត៌មានហើយព័ត៌មានអីក៏យើងផ្សាយឲ្យតែថាជាព័ត៌មានពិតហើយសម្រាប់មហាជនទូទៅចា៎ប៉ុណ្ណឹងព្រោះជំហរហងមាសក្រុមហ៊ុនឯកជនទេបាទអញ្ចឹងសំខាន់សំដៅទៅលើសេដ្ឋកិច្ចទីផ្សារបានន័យថាព័ត៌មានណាដែលជាចំណងរបស់មហាជនគេត្រូវការគេចង់ដឹងខ្ញុំផ្សាយអារឿងនោះចា៎បាទប៉ុន្តែមិនមែនផ្សាយក្នុងលក្ខណៈបំភ្លៃបំផ្លាស់ញុះញង់ទេតែបើសិនជាក្នុងព័ត៌មានណាមួយដែលយើងគិតថាយើងដឹងថាហេរឿងនេះគេប្រាប់មកចេះចេះដល់ផ្សាយទៅសារភាពគីមួយខាងនេះហេទីអានោះអត់គេខ្ញុំបកផ្សាយខ្ញុំវិញយើងនឹងបកផ្សាយបើសិនជាគាត់ថារឿងនោះអត់ពិតទេចា៎បាទប៉ុន្តែលើកលែងតែអ្នកដែលដឹងថារឿងនឹងវាមិនពិតហើយណា
យើងប្រាប់ប៉ុណ្ណាមនុស្សដែលអត់ចង់ដឹងទោះបីប្រាប់ប៉ុណ្ណាក៏គេមិនទទួលយកការប៉ុណ្ណាចា៎ហ្នឹងហើយប៉ុណ្ណឹងឯងដោយសារតែមាន account មានបុគ្គលណាមួយនោះគឺយកឈ្មោះហងមាស24ម៉ោងទៅដាក់ព័ត៌មាននយោបាយរបស់គេទៅបង្កើតក្រុមអញ្ចឹងបញ្ជាក់ថាក្រុមហងមាសឡាយ24ម៉ោងហ្នឹងគឺមិនមែនបោះហងមាសទេចាប្រិមិត្តកុំយល់ច្រឡំតទៅហ្នឹងហើយនេះយើងដាក់ effect មិញហ្នឹងថាគេមើលដាក់មើលឲ្យច្បាស់មើលដាក់មកផ្លិបមកផ្លែតមិញយើងចង់និយាយសំដៅអាហ្នឹងចាលោកពូប៊ុនតាំងគាត់ថាសប្តាហ៍ថ្ងៃនេះមានភេកខ្លាំងខ្លាយច្រើនដល់ពេលអញ្ចឹងបំផុសតាមបន្តិចប្រជាជនចាប់ផ្ដើមចលាចលមើលលោកអ្នកឃើញដាក់ logo ហងមាសអញ្ចឹងមកចាហើយគាត់ដាក់ហងមាស24ម៉ោងយកមកឬហើយគាត់ដាក់សម្ដែងស្រីគាត់បកស្រាយរឿងកោះឬអីណានោះប៉ុន្តែសម្រាប់យើងអត់បានផ្សាយអ៊ីចឹងទេចាបាទហើយយើងនិយាយរួមហងមាសអត់សូវលូកនយោបាយប្រហែលនេះនិយាយអស់បងប្អូនអត់សូវលូកនយោបាយប្រហែលនេះបាទលើកលែងតែប្រកាសជាផ្លូវការអីណាមួយអានេះបានយើងយកមកផ្សាយចាតែគាត់ថាយកទៅវិភាគយកទៅអីខ្លះខ្ញុំអត់លេងនយោបាយទេនិយាយអស់ប្រិមិត្តណានិយាយអស់ចាតែក៏និយាយឲ្យតែខ្ញុំអត់មានស្អប់អ្នកនយោបាយណាទេចាហងមាសមានតែនៅមួយបងប្អូនប្រជាពលរដ្ឋនឹងជាមួយគ្នាផ្សាយជាមួយគ្នាហើយរកជំនួយជួយជនពិការអីចឹងទៅតែសូមឲ្យពិតជាមួយគ្នាចាសូមឲ្យពិតចាំអត់ឲ្យអត់ពិតមកអូខេតោះឥឡូវយើងប៉ុណ្ណឹងចាស់មកជួបពីអេលីកូមកចូលនេះតិចដោយសារដែលនេះយើងងាកចេញមកហើយខ្ញុំនិយាយរឿងភេ